ហ្គេមនេះនៅនាទីទី9ហ្នឹងគឺថាខាង enemy គេស៊ីខ្ញុំបានរហូតដល់28ហើយខាងខ្ញុំហ្នឹងគឺស៊ីបានត្រឹមតែ10ទេដល់ពេលហើយហាយ៉ាហ្នឹងក៏គេ chat មកថាអញ្ចេះជឿអត់ថាហ្គេមហ្នឹងអត់ចាញ់ទេដល់ពេលហើយខ្ញុំក៏តបទៅគាត់វិញភ្លាមភ្លាមហ្មងទៅថាហ្គេមហ្នឹងខ្ញុំអត់មានទំនុកចិត្តលើខ្លួនឯងទេដឹងថាចាញ់100%ហើយព្រោះ turret របស់យើងក៏បែកអស់អីចឹងហើយគ្នារបស់យើងងាប់ឡើងដូចស៊ីបាយទៀតដល់ពេលហើយហាយ៉ាហ្នឹងក៏គេតបមកដោយមានទំនុកចិត្តអីចឹងគេថាបងមិនឲ្យអូនចាញ់ទេហ្គេមហ្នឹងដឹងតែឈ្នះហើយដល់ពេលខ្ញុំគិតក្នុងចិត្តថាអញ្ចេះអូឈ្នះតាមប្លោះណាទេលបកាច់ចូលបើគ្នាគេឈឺចង់ដាច់ខ្យល់ទេនេះ ហើយជូលៀនក៏គេបាននិយាយថា06ហើយនិយាយលយទៀត Too many thoughts in my mind. ដល់ពេលហើយហើយយ៉ាងគេតបបែបជឿជាក់អីចឹងណាថាតឲ្យគេ10សិនទៅ Nice. ដល់ពេលហើយហើយយ៉ាងហ្នឹងគេធំដូចភ្ញាក់ផ្អើលអញ្ចឹងគេថាបាក់ឡែនដល់ពេលជូលៀនហ្នឹងគេ chat មកថាអញ្ចេះ07ហើយ bro ដល់ពេលអីហើយយ៉ាងហ្នឹងគេតវ៉ាទៅថាមិនមែន07ទេ bro ទៅងាប់ថ្មីថ្មីមួយទៀតនេះអញ្ចឹងវា08ហើយកន្លែងនេះគឺផ្ទុះសង្គ្រាមមកប្រើទៅអត់ចាំឡទេនងគ្នាទៅវាយអញ្ចឹងណាហើយខ្ញុំគិតក្នុងចិត្តថាអញ្ចេះ enemy ក៏មិនបានចាប់អារម្មណ៍ថាខ្ញុំនឹងពាក់កដែរធម្មតាអមគេពាក់វាយអញ្ចឹងណាខ្ញុំក៏បែកកទៅពាក់កមានណាកន្លែងនេះ enemy ធ្វើស៊ីខ្ញុំអត់កើតអីអញ្ចឹងណាមានណាខ្ញុំឡើងស៊ីបានវិញពេលខ្លះចំណុចតិចតិចគេបតែវាធ្វើឲ្យយើងរៀង cool អីចឹងណា ពេលហើយកន្លែងនេះខ្ញុំមិនដឹងថាខ្ញុំបានភាពក្លាហានមកពីណាទេម៉ែចូលទៅវាយគេឡើង cool មែនតើហ្មងមានណាមីយ៉ាដាក់ខ្ទប់នៅកន្លែងកើតហេតុហ្មងមិនមែន hero counter ទេគឺថាគេ counter យើងវិញហើយ What? What the fuck? ហ្គេមនេះគឺ stress stress រៀងរៀងធេមហ្មងបើថាបុកទៅខាងមកទៅមកទៅមកហ្នឹងគឺវាអត់ចូលដូចតែគ្នាទេហើយម្យ៉ាងទៀតណាគឺសុទ្ធតែជើងខ្លាំងខ្លាំងដូចគ្នាទៀតតែដល់ពេលហើយមានណាកន្លែងនេះគឺថាពួកយើងបានធ្វើការខៀលពួកគាត់អីចឹងណានៅសល់ support របស់គេដល់ពេលចឹងទៅក៏មិនអងអែអងយូរដែរគឺថាចូលទៅភូ turret របស់គេយកភូ turret របស់គេយកអីចឹងណាឲ្យដូចពាក្យហាយ៉ាថាអូឈ្នះនិយាយថាពេលនេះគិតវិជ្ជមានគឺទទួលបានភាពវិជ្ជមានមែនអូយអែមយកអែមយកហ្មងនេះឈ្នះអីណា